នេះណាប្រិមិត្តនេះលោកក្មួយម្នាក់នេះខ្ញុំហៅថាលោកក្មួយព្រោះអាយុមកសកលកូនខ្ញុំដែរបាទកូនភាសាបងសុភិរិនត្រូវជាបងសុភិរិនហ្នឹងគឺថាអ្នកលេងសៃឥឡូវហ្នឹងគាត់បាញ់លេងតែកើតហើយខាងលេងជាមួយគាត់យូរពីដើមមកការគាត់នៅធ្វើចវាយខេតកែវក្រោយមកគាត់ទៅពុំឆ្នាំងធ្លាប់លេងជាមួយគ្នាលោកបាធ្លាប់លេងហាត់ប្រានវាសៃជាមួយគាត់នេះប្រធានបទរបស់យើងតកតងទៅនឹងរឿងរបស់គាត់ហ្នឹងឃើញណាហើយឥឡូវនេះឮថាគេបានចាប់បញ្ជូនមកដល់នេះបាត់ហើយណាបាទចាប់បញ្ជូនមកដល់ក្រសួងមហាផ្ទៃហើយហ៎ប្រិមិត្តមានយោបល់យ៉ាងម៉េចដែរមើលសុំយោបល់ប្រិមិត្តបន្តិចមកមានណាចាប់អារម្មណ៍អីទេជុំវិញបញ្ហាមួយហ្នឹងបញ្ហាអដិញក្មួយប្រុសយវាយខេតនេះអតីតយវាយខេតនេះអស់យុស័កដោយសារស្រីខាតលក្ខអញ្ចឹងណាគំយល់ថាអញ្ចឹងណាខ្សែសផលមើលមើលប្រិមិត្តណាខ្លះទៀតដែលចង់មានយោបល់សូមគោរពអញ្ជើញណាតែអមិនអីមិនដឹងជាហាមឃាត់យ៉ាងម៉េចព្រោះថាបងប្អូនគិតឃើញយ៉ាងម៉េចដែរក្នុងការតាមដានសកម្មភាពរឿងនេះវា2-3ថ្ងៃមកហើយបាទអូសួស្តីបងកុយមែននេះឈប់ធ្វើកុយហើយសួស្តីតំបងសវណ្ណបានសួស្តីតាចាស់ចូលនិវត្តហួសដលេតាចាស់ហូតលេឥឡូវហ្នឹងគាត់កំពុងនៅអក្យបាទត្រូវហើយមកនៅក្នុងអក្យបាទហើយមកសួរចម្លើយខ្ញុំចាប់អារម្មណ៍តាំងពីថ្ងៃដំបូងដែលឃើញពរិយាក្រិតផ្លាស់ប្ដូរគាត់ដកគាត់ចេញពីចវាយខេតព្រឹកខ្ញុំក៏ដឹងភ្លាមមិនដឹងស្អីទេមានអារម្មណ៍ថាវាមិនមែនជាការដកហូតធម្មតាយល់ទេបាទខ្ញុំគិតថាទំនងជាមានរឿងអីកើតឡើងអូយណាសុស្ដីបណ្ឌិតនយោបាយឯណាអត់ទេណាលោកសវណ្ណនេះមិនមានបណ្ឌិតនយោបាយនយោបាយអីទេណាគ្រាន់តែជាអ្នកពុកប្រាជ្ញនិយាយស្ដីតាមសកលតែឃើញទៅទេចេះតិចតួចហ្នឹងក៏
្រឹងបង្កើតកម្មវិធីនឹងឡើងគ្រាន់តែយើងផ្លាស់ប្ដូរយោបល់គ្នាទេណាមិនមែនឲ្យបងប្អូនទាំងអស់គ្នានឹងមកហើយគ្រាន់តែអង្គុយចាំតែស្ដាប់ចង្កងក់មិនទេអានឹងគេមិនហៅថាអង្គប្រុសប្រាជ្ញឡើយពាក្យថាអង្គប្រុសប្រាជ្ញគឺវាប្រុសទៅប្រាជ្ញមកណាខ្ញុំទទួលគ្រាន់តែថាអាចជាអ្នកផ្ដើមកំណត់និយាយច្រើនជាងគេទេក៏ប៉ុន្តែពូសុខខាងរិនបាទអូខេយើងផ្ដងយើងបដូរយោបល់គ្នាទើបហៅថាអង្គប្រុសប្រាជ្ញណាអូខេណាអូខេតោះមានប្រកាសជាណាប្រពុតដែលនឹងទទួលហើយក្បាលណាគឺសក់ណងអូខេកាលពីដំបូងឡើយយើងដកគាត់ភ្លាមយើងក៏កើតមានការសង្ស័យក៏ប៉ុន្តែអង្គប្រុសប្រាជ្ញរបស់យើងមិនចេះតែលើកប្រផ្លោបានទេសូម្បីតែឥឡូវនេះតឡាការចាប់ខ្លួនគាត់យកមកពីបាត់សង្ស័យថាគាត់នឹងជាអ្នករួមកំណត់សម្លាប់ក្មួយស្រីនោះណាសម្លាប់មនុស្សស្រីនោះមែនក៏ប៉ុន្តែខ្ញុំនៅតែគិតថាវាមិនអាចតន់ចោតប្រកាន់គេបានទេចាំមើលតើតើគាត់ព្រមសារសភាពហើយនៅមកទល់នឹងម៉ោងនេះយើងបានឃើញសំណេររបស់គាត់នៅលើទំព័រ Facebook ណារបស់លោកឡាយវណ្ណៈហ្នឹងនេះបងប្អូនមើលសំណេររបស់គាត់នេះណែឃើញហើយនៅការប៉ុនប៉ងធ្វើអត្តឃាតរបស់ប្អូនស្រីជេវសវណ្ណតនាសវណ្ណតនាសុវណ្ណតនាអូខេជេវសវណ្ណតនាមានជាច្រើនដងឃើញណាលើកទី1គាត់បានលេបឆ្នាំសម្រាប់ខ្លួននៅថ្ងៃទី12ខែ11ឆ្នាំ2016ហើយត្រូវបានមិត្តភក្តិរបស់គាត់នាំទៅបាទមន្ទីរពេទ្យកាលម៉ែតសង្គ្រោះតាំងពេលវេលារាល់ពេលគាត់ខឹងម្ដងគាត់តែងតែចង់ធ្វើអត្តឃាតបងប្អូនឃើញទេលោកឡៃវណ្ណៈនេះគាត់បានព្យាយាមបដិសេធថាគាត់គ្មានទំនាក់ទំនងរឿងធ្វើឃាតក្មួយស្រីនឹងទេមកទល់នឹងម៉ោងនេះគាត់នៅតែបដិសេធតែគាត់បានព្រមសារភាពណាគាត់បានព្រមសារភាពទៅយល់ថាគាត់ព្រមសារភាពរឿងនេះមួយព្រមសារភាពថាណែគាត់ព្រមសារភាពថាគាត់នឹងគឺធ្លាប់មានទំនាក់ទំនងស្នេហាជាមួយគ្នាមែនណា
នេះគឺជាសំណេររបស់គាត់សូមទស្សនាទាំងអស់គ្នានេះណែបងប្អូនមើលណាសំណេររបស់គាត់ណានេះឃើញទេឡាយវណ្ណៈគាត់សរសេរក្នុងនាមគាត់ជាអភិបាលខេត្តទៀតណាបាទឃើញទេជូនចំពោះជនរួមជាតិទូទាំងប្រទេសពិសេសប្រជាពលរដ្ឋខេត្តតាកែវជាទីគោរពស្រឡាញ់របស់ខ្ញុំខ្ញុំសូមបញ្ជាក់អះអាងថារូបខ្ញុំនិងប្អូនស្រីជើសវតនាមានតំណែងតំណងស្នេហាស្រឡាញ់គ្នាជាមួយគាត់ពិតប្រាកដមែនក្នុងរយៈពេលជាង1ឆ្នាំកន្លងមកនេះក្រោយមកខ្ញុំបានសូមផ្ដាច់តំណែងតំណងជាមួយគាត់ដែលធ្វើឲ្យគាត់ខឹងសម្បាននឹងខ្ញុំរហូតដល់គិតខ្លីធ្វើអត្តឃាតខ្លួនឯងនេះជារឿងពិតប៉ុន្តែខ្ញុំសូមបដិសេធទាំងស្រុងនៅរាល់ការចោទប្រកាន់ដែលថារូបខ្ញុំនិងបងប្រុសរបស់ខ្ញុំបានសម្លាប់ប្អូនស្រីជាវតនាខ្ញុំនិងបងប្រុសខ្ញុំពុំមានចិត្តបាបសាហាវព្រៃផ្សៃសម្លាប់គាត់ទេចុះបន្ទាត់ណាបាត់ត្រេមួយមកសូមបងប្អូនពិចារណាមើលចុះថាបើខ្ញុំនិងបងប្រុសខ្ញុំបានសម្លាប់ប្អូនស្រីជាវសវតនាមែននោះម្លេះក្រោយពីគេដកតំណែងខ្ញុំចេញពីអភិបាលខេត្តហើយក្រសួងមហាផ្ទៃបើកការស៊ើបអង្កេតនោះខ្ញុំនិងបងប្រុសខ្ញុំរត់ចេញទៅក្រៅប្រទេសណាចេញចេះទៀតសំសឹកជ្រកកោននយោបាយពីស្ថានទូតបរទេសបាត់ទៅហើយនេះចំណុចដែលយើងត្រូវលើកយកមកពិចារណាថ្ងៃមួយខ្ញុំកំពុងតែវាយតម្លៃយ៉ាងទាបទៅលើខ្លឹមសារសរសេរទៅលើសមត្ថភាពយល់ដឹងផ្នែកច្បាប់ទំនាប់របស់គាត់គាត់សរសេរថាបើសិនជាគាត់ពិតប្រកបជាឃាតករសម្លាប់ក្មេងស្រីនឹងមែនមនុស្សស្រីនឹងមែនគាត់នឹងរត់ឧទាហរណ៍ថាគាត់រត់ទៅថៃឬក៏ទៅម៉ាឡេហើយគាត់ទៅជ្រកកោនទៅសុំសិទ្ធជ្រកកោននៅក្នុងស្ថានទូតគេគេហៅថាសិទ្ធជ្រកកោននយោបាយតើវាទៅរួចដែរទេម្ដេចក៏មន្ត្រីថ្នាក់ចង្វាយខេត្តមួយរូបអាចពោលពាក្យអញ្ចឹងចេញមកបានមើលតើមានប្រិយមិត្តណាអាចយល់បានទេថាបើសិនជាគាត់មានទោសសម្លាប់មនុស្សហើយគាត់នាំគ្នារត់ទៅចូលស្ថានទូតបរទេសណាមួយដើម្បីសុំគេជ្រកកោននយោបាយតើវាអាចទៅរួចដែរទេតើស្ថានទូតណាដែលអាចទទួលគាត់មើលម
មើហេតុអីបានជាគាត់ចេះមកសរសេរថាបើគាត់មានទោសសម្រាប់មនុស្សមែនអញ្ចឹងគាត់ទៅសុំជ្រកកោនសិទ្ធិនយោបាយខ្ញុំមិនយល់ថាតើទោសសម្រាប់មនុស្សវាទៅជាទោសនយោបាយអាយ៉ាងបែបយ៉ាងណាវាសម្រាប់មនុស្សគឺជាឃាតករទោសអង្គរហើយអាមិនបានជាទៅអាចមានលេសទៅជ្រកកោននយោបាយកើតខ្ញុំមិនយល់ពីសំណេរនេះអ្វីដែលខ្ញុំចង់លើកតើប្រិមិត្តពិតប្រាកដថាក្មេងនេះខ្ញុំប្រើពាក្យក្មេងហ្នឹងព្រោះវាអាយុប៉ាន់កូនប្រុសខ្ញុំហ្នឹងពិតជាមិនចេះច្បាប់ទម្លាប់មែនសោះហើយតែធ្វើយ៉ាងម៉េចខែតមែនដែរទេខ្ញុំនិយាយអំពីសមត្ថភាពយល់ដឹងក្នុងនាមខ្លួនជាឧត្តមមន្ត្រីហ៎ហើយយើងជាប្រជាជនសាមញ្ញម្នាក់នេះមិនក៏យើងមិនល្ងង់ប្រហែលគាត់អញ្ចឹងវាស្ដែងចេញឲ្យឃើញថាបុគ្គលម្នាក់ហ្នឹងគឺអត់ចេះអីសោះហ្មងនិយាយទៅស្មោះត្រង់ហ่ะខ្ញុំមិនខ្វល់ថាលោកឯងជាមន្ត្រីរបស់ CPP ស្អីទេណាណាហើយមិនខ្វល់ថាលោកឯងជាចង្វាយខេតចង្វាយវាស្អីណាខ្ញុំមិនឈឺក្បាលជាមួយលោកឯងទេបងប្អូនមើលនេះមិនខ្វល់ថាលោកជាមន្ត្រីរបស់ CPP ឬមួយក៏របស់CNP អីខ្ញុំអត់ខ្វល់ទេអង្គប្រាជ្ញយើងជាស្រាប់ហើយបងប្អូនណាខ្ញុំគាន់តែចង់ឲ្យបងប្អូនជួយពិចារណាថាតើសមត្ថភាពយល់ដឹងរបស់គាត់ពិតជាខ្សោយមែនតើទេចាំសួរប្រិមិត្តប៉ុណ្ណឹងឯងក្នុងនាមយើងជាប្រជាពលរដ្ឋចេះច្បាប់បន្តិចបន្តួចយើងមិនថាយើងនឹងបណ្ឌិតច្បាប់អីទេតែគ្រាន់តែថាយើងឆ្ងល់ថាបើគាត់ទៅសេះលូនគាត់ទេថាបើគាត់ពិតប្រកបជាឃាតករមែនអញ្ចឹងណាអំឡុងពេលដែលគេកំពុងតែធ្វើការទួតពិនិត្យហ្នឹងគាត់នាំគ្នារត់ទៅក្រៅប្រទេសហើយទៅសុំជ្រកកោននយោបាយនៅក្នុងអង្គទូតណាមួយទៅស្ថានទូតបរទេសណាមួយទៅធ្វើការដែរទូតណាភ្លើទៅបើកទ្វារទទួលឧក្រិដ្ឋជនអញ្ចឹងឲ្យខូចប្រទេសជាតិគេអាឡឹកបងប្អូនទទួលស្គាល់ថាសំណេររបស់គាត់នេះបានបង្ហាញឲ្យយើងទាំងអស់គ្នាឃើញថាក្មេងម្នាក់នេះមានការចេះដឹងទាបណាស់មែនដែរទេបើមែនសូមជួយខមមិនថាពិត
ពិតជាល្ងង់មែនខ្វះការចេះដឹងច្រើនណាស់សពបើរឿងអញ្ចឹងអញ្ចឹងក៏សរសេរចេញមកកើតដែរណាខ្ញុំចាប់អារម្មណ៍រឿងនេះវិញទេអារឿងមានស្រីមានញីមានសហាយមានស្មន់ខ្ញុំមិនថេកខ្រខ្ញុំមិនខ្វល់ជាមួយអស់លោកឯងព្រោះសង្គមនេះវាអញ្ចឹងទៅហើយប្រទេសយើងវាសេរីអញ្ចឹងខ្ញុំមិនលើកយកបញ្ហាស្រីញីនេះវាមកជាគោលធំទេហេតុអីមិនមែនបានន័យថាខ្ញុំនឹងអាងតែខ្លួនឯងព្រោះដើរខូចស្រីញីគ្រប់តកន្លែងចេះតែការពារអំពើលិមុខស្រីញីអូនបងហ្នឹងមិនមែនអញ្ចឹងទេយើងចង់និយាយថាអារឿងស្រីញីនេះវាមិនមែនតែមកមានសម័យឥឡូវនេះទេសង្គមខ្មែរយើងនេះអារឿងស្រីញីអូនបងនេះវាមានតាំងពីចំនួនព្រះសមណគោដមហ៎និយាយចេះទៅឆាប់ចប់សហាយស្មន់ហ្នឹងហ៎មែនអត់ប្រុសទៅសហាយជាមួយស្រីផ្សេងស្រីទៅសហាយជាមួយប្រុសផ្សេងវាជារឿងធម្មតារបស់សត្វលោកនេះគ្មានរឿងអ្វីដែលគួរឲ្យភ័យផើលទេខ្ញុំមិនយករឿងនឹងជាបន្ទុកធំទេយល់ឯកភាពចឹងដែរទេខ្ញុំគិតថារឿងនេះវាជារឿងធម្មតាចង់អាស៊ីនំសងលុយចង់អាស៊ីនំមិនសងលុយយ៉ាងម៉េចអានឹងវាជារឿងបច្ចេកទេសស្នេហារបស់គេណាតំណាក់តំណងផ្លូវភេទរវាងបុរសនិងស្ត្រីនេះវាអត់មានលក្ខណ្ឌទេប្រហែលសម័យអាពោតខុសសិលធម៌គេយកទៅវាយចោលក៏គង់នៅតែកើតមាននិយាយឲ្យវាតាមពុទ្ធាងធម៌បងប្អូនឥឡូវសុំឲ្យបងប្អូនងាកផុតពីគាត់នឹងល្ងង់មិនចេះច្បាប់សុំងាកមកអារឿងទី2អាខ្ញុំនិយាយអំពីរឿងបញ្ហាការខុសសិលធម៌បែបហ្នឹងវាជារឿងធម្មតាតើបងប្អូនឯកភាពដែរទេខ្ញុំគិតថាវាអត់មានបញ្ហាអីជារឿងធំដុំទេយើងមិនចាប់អារម្មណ៍រឿងហ្នឹងសោះឡើយហើយអធិស្ឋានបងប្អូននារីនារីដែលស្ដាប់ទៅងាក់តាំងការពារតាប្រខូចតែមែនទេនោះស្រីក៏មានខូចដែរមានប្តីមានកូនឯងទៅលួចដេកមួយសហាយក៏គោកខ្ញុំមិនដែលឈឺក្បាលមិនដែលបងប្អូនមើលពេករបស់ខ្ញុំហើយនឹងអង្គពុកប្រាយរបស់យើងមិនដែលលើករឿងអញ្ចឹងយកមកដើម្បីពិចារណាទេច្រើនណាស់គេបង្ហោះពេញតា Facebook នោះពួកអ្នកកសែតណ៎ណ៎តែយើងមិនយកចិត្តទុកដាក់ទេព្រោះយើងគិតថាវាជារឿងធម្មតានៃសង្គមមនុស្សខ្ញុំឃើញអ្នកខ្លះអូគេថាអីណាណាហ្នឹងហើយសំមុខឯងអីណាអឺស្អីមានស្រីមានញីអីខ្ញុំថាមិនទេខ្ញុំមិនលើករឿងហ្នឹងជាធំតែអ្វីដែលយើងកត់សម្គាល់គឺនៅអាត្រង់ថាគាត់ខ្វះសមត្ថភាពទ
ទី1អសមត្ថភាពអារឿងសំណេររបស់គាត់នេះមួយអានឹងគឺវាឆ្លោះបញ្ចាំងឲ្យយើងអាចវាយតម្លៃគាត់បានថាសំណេររបស់គាត់សរសេរដោយផ្ទាល់ដៃរបស់គាត់ក្នុងនាមគាត់ជាច្បាយខេតមួយតំបូលឲ្យមកសរសេររឿងច្បាប់ច្បាប់កលាំងបៀងអាណាដែលទៅទូតឯណាទៅទទួលឧកតជនឃាតកោតោះសម្រាប់មនុស្សឲ្យទៅរឹតជ្រកកោនយោបាយវាអត់ដែលឮវាអត់ដែលឮមែនទេពាក្យជ្រកកោននយោបាយវាទាល់តែអ្នកឯងថ្លែងសារអ្វីមួយប៉ះពាល់ដល់នយោបាយហើយគេប៉ងចាប់អ្នកឯងណាប៉ះពាល់ដល់នាយករដ្ឋមន្ត្រីប៉ះពាល់ដល់រដ្ឋសភាប៉ះពាល់ដល់អង្គព្រះមហាក្សត្រប៉ះពាល់ដល់ស្ថាប័នអីមួយដែលតាក់ទងទៅនឹងនយោបាយប្រទេសជាតិហើយគេតាមប្រម៉ាញ់ចាប់ឯងរត់អានឹងត្រឹមត្រូវខ្ញុំឯកភាពមែនទេអានេះរឿងឃាតកម្មក៏ទៅជាលើកមកអញ្ចឹងខ្ញុំធ្វើឲ្យខ្ញុំវាលួសព្រលឹងបងអស់សង្ឃឹមថាអោមាតុភូមិអញហើយហេតុដូចមកដេចបានជាមានច្វាយខេតហើយដល់ក្មេងខ្ចីមួយរូបខ្ញុំមិនដឹងថាតើគាត់ទៀតបានឆ្នាក់ណាមើលមានប្រិយមិត្តណាអាចដឹងពីប្រវត្តិរបស់គាត់ទេគាត់ទៅរៀនបានឆ្នាក់ស្អីគេណារៀននៅឯណាតំណងប្រហែលជាមិនរៀនទុកទៀតនេះប្រហែលជាតំណងជាអនុបណ្ឌិតឬមួយក៏បញ្ញាបត្រអីឬមួយក៏រៀននៅប្រទេសណាហើយមានប្រិយមិត្តណាដឹងទេជួយខមមិនតិចមកខ្ញុំអត់ដឹងពីប្រវត្តិរបស់គាត់ទេណាអត់ដឹងគាត់ទៅរៀនបានឆ្នាក់ណាជំនាញគាត់ខាងអីគេណាបរិញ្ញាបត្រអីគេបណ្ឌិតអីគេឬមួយក៏អនុបណ្ឌិតអីគេបើមានដឹងជួយសរសេរឲ្យមកតិចមកណាជួយប្រាប់អង្គប្រាជ្ញយើងផងតែយើងអ្វីដែលអង្គប្រាជ្ញរបស់យើងចង់លើបោះនៅអធ្លាប់មានប្រវត្តិបាញ់បោះនៅក្នុងបាគ្មានទោសហើយបានធ្វើចង្វាយខេត្តតកែវទៀតគាត់និយាយថាមិនរត់ចោលបកជាជនគាត់និយាយនេះចង់ឲ្យឆ្លាក់លើបន្ធូរលំហខ្លះងាយអារឿងខ្សែកឡុកខ្ញុំប្រកាសជាជឿហើយខ្ញុំមិនហ៊ានបដិសេធទេពីព្រោះគាត់ជាកូនប្រសារបស់លោកស៊ូភិរិនមិនដឹងដឹងតែអាយុ45ទេណាលោកបានយុទ្ធជំនាញខាងញ៉ែស្រីឯងរូបរាងស្អាតបាតដែរណាអានទឹកហ្នឹងមិនអន់អីមុខនេះមុខកូនចិនណាណាបងប្អូនមើលមុខនេះមុខមិនមែនខ្មែរសុទ្ធទេណាបងប្អូនមើលឃើញទេហើយបងប្អូនសន្ឋានមើលម្នាក់នឹងខ្មែរសុទ្ធឬមួយក៏កូនអមោកូនកាត់ចិត្តអូទៅរៀនសហភាពសូវៀតហ่ะនិស្សិតសហភាពសូវៀតគេរៀនផ្នែកអីគេសុទ្ធតែធ្លាប់រៀននៅក្រៅប្រទេសផង
អូខេរឿងពីរខុសគ្នារឿងពីរខុសគ្នាអីគេណោះចវាយខែតជាមនុស្សគំរូប្រជាជនណាហេណាអានឹងប្រកាសជាយល់ហ่ะកំអាននិយាយរឿងហ្នឹងអេកំអាននិយាយដល់គ្នាថារឿងគុកចវាយអីតាអត់តាន់ទេខ្ញុំចង់សួរថាមុខហ្នឹងបងប្អូនមើលតែឥឡូវមុខណែកតម្រង់មុខសាច់ឈាមហ្នឹងណាហ៎បងប្អូនណាណាកាត់ចិនហ្នឹងកាត់ចិនកាត់យូរនេះមិនដឹងតែថាមើលណាស្អីគេប្រវត្តិរបស់គាត់ជាក្មេងពាលទេដល់ម្លឹងផងមិនដល់ម្លឹងពេកទេដឹងអូខេអ្នកខ្លះថាចាមប្រាំងចំណេះណាទៀតហ៎មែនអីលោកស៊ីណែននិយាយលេងឬមិននិយាយមែនសុំឲ្យច្បាស់បន្តិចអូខេខ្ញុំនិយាយអំពីរវាងក្មេងចំនួនក្រោយបន្តិចវាតកតងទៅនឹងទំពាំងស្នងសរសៃកាពិតយើងបានឃើញនិន្នាការប្រែប្រួលមួយរបស់គណៈបកកណ្ដាលអំណាចនិយាយដល់ឡាយនិយាយជារួមរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងអំឡុងពេលប្រមាណឆ្នាំហ្នឹងមួយឆ្នាំឬពីរឆ្នាំកន្លងផុតទៅហ្នឹងយើងបានឃើញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកមានឆន្ទៈនយោបាយមួយគឺគាត់ចង់រុញទំពាំងឲ្យឡើងស្នងរស្មីពីព្រោះជាពេលវេលាដែលសំល្មមនឹងត្រូវតែធ្វើអញ្ចឹងទី1មនុស្សក្បាលកញ្ចាស់កញ្ចាស់ចំនួនកម្មាភិបាល1979វាចាស់ទុតទ្រោមអស់ទៅហើយខ្លះក៏ហុកជាងខ្លះក៏ចិត្តជាងខ្លះក៏ដល់បែបជាងខ្លះក៏ស្លាប់បាត់ជាបន្តបន្ទាប់អញ្ចឹងហើយយើងបានឃើញការកែតម្រង់មួយធនធានមនុស្សរបស់រដ្ឋាភិបាលគឺឃើញគាត់រុញក្មេងៗឲ្យឡើងធ្វើជាមន្ត្រីជាច្រើនតាមក្រសួងបន្ទាយប្រធាននាយកដ្ឋានអគ្គនាយកដ្ឋានអនុរដ្ឋលេខាធិការចវាយខេត្តចវាយខេត្តរងចវាយស្រុករដ្ឋមន្ត្រីខ្លះតើបងប្អូនអើកូនដាក់លក់មាសគង់ហុងឡាយវណ្ណៈកូនអ្នកលក់មាសផ្សារថ្មីហាងគង់ហុងអូយល់ចឹងប៉ុនចឹងគង់ហុងបាទស្គាល់ហាងលក់មាសគង់ហុងហ្នឹងដើម្បីពួកនេះជាលំដាប់ដំណាប់លៀនតែគេបានទៅស្ដីដណ្ដឹងកូនជាវាយខេតសុនគិរិនហ្នឹងក៏វាមិនចង់ទៅ
ក៏បាននិយាយចាក់តងជាមួយនឹងតពាំងត្រូវសំដងស៊ីធ្វើអីក្រឹងណាអឺយើងនិយាយពីរឿងទុកទៅសិនតើបងប្អូនទទួលស្គាល់ទេថារាជរដ្ឋាភិបាលយើងកំពុងតែធ្វើការជំរុញឲ្យយុវជនចូលទៅបំពេញតួនាទីជំនួសយុវចាស់មែនដែរទេបើមែនសូមខមមិនថាអូខេមួយយើងត្រូវទទួលស្គាល់ការពិតក្នុងនោះគឺមានលោកក្មួយមិញហ្នឹងម្នាក់អាក្អូនមួយមិញនេះក្នុងនោះមានអាក្អូនហ្នឹងម្នាក់ឥឡូវចង់ឲ្យបងប្អូនទទួលស្គាល់សិនថាតើមើលឃើញចឹងដែរទេអូខេណាយើងត្រូវមើលឲ្យឃើញចំណុចនេះពីព្រោះយើងត្រូវតែទទួលស្គាល់ការពិតពីព្រោះរឿងនេះវាត្រូវតែចឹងចង់មិនចង់ក៏ត្រូវតែចូលសភាពការវាទុំចូលហើយពួកអាមន្ត្រីចាស់ចាស់សេរីពួកខ្ញុំពួកអស់លោកទាំងឡាយលោកស្រីទាំងឡាយទាំងពូនឹងគឺចូលជីវិតអស់ហើយល្មមដល់ពេលគេជប់ប្រាហើយអញ្ចឹងនេះថាពិបាលមានចក្ខុវិស័យមួយគឺត្រូវរុញក្មួយក្មួយទាំងអស់ហ្នឹងឡើងមកជំនួសពួកមន្ត្រីចាស់ចាស់ណាអូខេឯកភាពហ្នឹងណាក៏ប៉ុន្តែអ្នកវាមានក៏ប៉ុន្តែទៀតណាអង្គពុកប្រាជ្ញយើងតែមានក៏ប៉ុន្តែសូមចាប់អារម្មណ៍តាំងពីខ្ញុំនៅបំពេញការងារមិនទាន់ចូលនិវត្តន៍នៅពេលនោះក៏មានបងប្អូនមួយចំនួនចូលក្រោយគេហៅថាពួករលកក្រោយចូលកយចំនួនក្រោយខ្ញុំនិយាយត្រឹមតែកយទេអត់និយាយដើមតាមទៅអង្គភាពណាតែលើកយកមកធ្វើជាប៉ាយកមកធ្វើជាតលហិកយកមកធ្វើជាហេតុផលដើម្បីពុកប្រាជ្ញគ្នាលោកមើលក្មេងៗចំនួនក្រោយបងប្អូនដល់ពេលវាមកដល់ណាវាចូលបានធ្វើកយហើយវាតែធ្វើការជាមួយនឹងយើងវាមានបរិញ្ញាបត្រវាមានកុំព្យូទ័រចេះកុំព្យូទ័រអង់គ្លេសសពសពយ៉ាងអ្នកខ្លះគេរៀនបានរហូតដល់ទៅអនុបណ្ឌិតឃើញទេពេលដែលទៅធ្វើការជាមួយនឹងយើងអញ្ចឹងការងារជំនាញវាត្រូវធ្វើការមួយគ្នាឯងយើងមិនទាំងមន្ត្រីចាស់ទាំងមន្ត្រីថ្មីត្រូវធ្វើការជាមួយគ្នាបងប្អូននឹងមានរឿងអីកើតឡើងគឺពួកក្មេងៗទាំងអស់នោះមួយចំនួនធំខ្ញុំហ៊ានប្រើប្រាស់ពាក្យថាមួយចំនួនធំពួកគេបានដាក់ការមើលងាយមកដល់ពួកអាមន្ត្រីចាស់ចាស់ដែលធ្លាប់ធ្វើការងារនៅកន្លែងកយនេះតាំងពី79មកថាពួកអែអែអ្នកអាចពួកកយខ្ញុំជំនាន់ដើមអ្នកខ្លះប្រហូតឌីប្លូមអត់បានអ្នកខ្លះទៅក៏មានឌីប្លូមទៅអ្នកខ្លះទៅរហូតអត់ទេកម្រមានបាក់ដប់ផងយ៉ាងច្រើនបានត្រឹមបាក់អងពីដើមណាចុះយើង79 75អពតចូលអាចេញពីអពតមកក៏ចូលមកធ្វើការងាររត់មានបានរៀនសូត្រអីអញ្ចឹងអ្នកខ្លះមិនបានទាំងឌីប្លូមផងកយកយសេរីពួកខ្ញុំអត់អ្នកខ្លះអត់បានឌីប្លូមផង
ខ្ញុំគ្រាន់មានឌីប្លូមគ្រាន់មានបាក់អងអីគ្រាន់កទេកទៅគេឯងអត់ទៅបានបាក់ឌុបផងខ្ញុំទេឆ្នាំ75បានទេមានបានស្អីរៀនកើតបើទៅបាតកម្មបាតកម្មច្បាំងគ្នាបោះយោតិចរត់ទៅនេះតិចរត់ទៅនោះមានបានរៀនសូត្រអីជាប់អពុតផ្លោប្រោតដល់តែចេញមកវិញធ្វើការប្រោតអាគេមើងងាយពួកក្មេងក្មេងដែលចំនួនកើតក្រោយក្របផ្លោនេះហើយគេចូលមកធ្វើការជាមួយយើងនេះដឹងគេបោះពាក្យថាម៉េចពេលវាផឹកកាហ្វេផឹកស៊ីផឹកអីចឹងណាវាជំនុំគ្នាយើងនេះវាដើរទៅវាទៅលកជាគេសោតនឹងយើងគេអត់ស្ដាប់ការណែនាំរបស់យើងទេឧទាហរណ៍ថាយើងប្រាប់គេថាអូនណាតែបើត្រូវធ្វើចេះមួយវា3ចឹងគេពេបគេដើរចេញគេពេបគេដើរចេញគេថាអាតានឹងស្អីអាចេះតែចំនួនដាច់ទីឡូហ្នឹងហើយគេគេសេឡេបថប់គេសេកុំព្យូទ័រគេយ៉ាឯងឈរមើលចុះយើងមិនចេះណាអញកាន់តែអាម៉ៅអាកូនកណ្ដោលកាន់មិនត្រូវផងរត់តែឯងពេញហ្នឹងវាអត់ចេះយើងអត់ចេះមែនជំនាន់យើងជំនាន់រ៉ូលីអូហើយគេនិយាយជាមួយគ្នាគេអង់គ្លេស10ម៉ាត់ក្បែរ2ម៉ាត់អីវ៉ាន់យើងវាលេអលើដូចឡានលុបលេខមែនយើងវាចេះអាផ្នែកហ្នឹងវាអត់តល់គេមែនក៏ប៉ុន្តែបទពិសោធន៍យើងនេះវាពេញណែនពេញតាមទ្រូងខ្ញុំនិយាយអំពីបទពិសោធន៍រៀនយកបណ្ឌិតណាអាចរៀនតែ7ឆ្នាំ10ឆ្នាំខ្ញុំនិយាយថាឲ្យវាវែងផុតណាឯងអាចយកបានហើយក៏ប៉ុន្តែបទពិសោធន៍ការងារពួកខ្ញុំ30ឆ្នាំឯងគិតមើលខ្ញុំត្រូវយកបណ្ឌិតបានប្រមាណដល់តែវាអត់ឲ្យតម្លៃយើងយល់ខ្ញុំនិយាយអញ្ចឹងណាអាការងារជាក់ស្ដែងរបស់យើងដែលយើងប្រឡូកប្រឡូកតាំងពី79មកមកទល់2000ផ្លាយឯហើយហ្នឹងបងប្អូនគិតមើលមើលប្រហែលឆ្នាំដែលយើងប្រឡូកតែយើងវាអត់មានអាសញ្ញាបត្រហ្នឹងទេមានអាសញ្ញាឃើញស្អីដែលវាត្រូវមកស្អីដែលវាមិនត្រូវមកគឺតែយើងកលែកទេយើងមើលឃើញដំអញ្ចឹងបាទអ្វីដែលគួរធ្វើនិងអ្វីដែលមិនគួរធ្វើហើយយើងប្រាប់ឲ្យគេធ្វើវាថាអត់អត់ស្ដាប់យើងគេមើងងាយការប៉ិតគេមើងងាយហ្នឹងក៏វាមិនខុសដែរព្រោះយើងវាអត់មានអាបរិញ្ញាបត្រស្អីគេហ្នឹងទៅអួតនឹងគេតែយើងបកើក្បាលវាបានណាពួកហ្នឹងចំណុចដែលយើងចង់និយាយគឺកន្លែងនេះបាត់ពិសោធន៍រស់នៅក្នុងសង្គមនេះយើងឆ្អែតយើងឆ្អន់យើងមានកម្រិតខ្ពស់ជាងគាត់ហៅមិនលឺទេតែគាត់មិនយកអាហ្នឹងទេគាត់យកអាសញ្ញាបាត់គាត់ទៅយកមកនិយាយជាមួយយើងអញ្ចឹងគាត់អត់ស្ដាប់យើងបងប្អូនឯកភាពលើចំណុចនេះតែទេឥឡូវនេះចិត្តបាន800អ្នកជាងហើយជួយ share មកប្រៅទៀតទៅអ្នកប្រិយមិត្តរឿងនេះសំខាន់ណាស់វាតកតងទៅនឹងវាសនារបស់ប្រទេសជាតិយើងទាំងមូលតែម្ដងវាមិនមែនរឿងធម្មតាទេខ្ញុំចង់ឲ្យបងប្អូនចែករំលែក show នេះឲ្យបានទលំទលាយយោងតាមអាប្រធានបទនេះអារឿងចង្វាយខេត្តតកៅមួយនេះខ្ញុំលើកយកមករឿងនេះ
រឿងទំពាំងទំពាំងដែលស្អុយតើវាអាចងើបឡើងជំនួសរស្មីយ៉ាងម៉េចទៅហេតុផលទាំងអស់នេះគឺគ្មានអ្វីក្រៅពីវាអត់ស្ដាប់មនុស្សចាស់អត់លួចរៀនបတ်ពិសោធន៍ពីមនុស្សចាស់ឥឡូវយើងនិយាយរឿងលេងសើចបន្តិចពីរឿងមានស្រីញីមនុស្សក្បាលកញ្ចាស់នេះសក់ស្កូវពៀតពេញក្បាលអស់នេះមិនដឹងជាឆ្លងកាត់ប្រមាណពាន់អ្នកហើយអាកូនមិនមែនទៅមួយដោយពួកឯងទេសូមទានជាតិប្រាប់ថាមិនមែនមួយដោយពួកឯងចឹងទេមិនដឹងជាប្រមាណមិនឈ្នះទេហ៊ានសារភាពចឹងក៏ប៉ុន្តែគេមានរបៀបរបស់គេហើយមន្ត្រីជាច្រើនទៀតនៅក្នុងជួររដ្ឋាភិបាលក៏ក្រៅរដ្ឋាភិបាលអាណាក៏ដែរគេមានតែកកោកហ្នឹងតែហេតុអីក៏គេគ្មានរឿងរ៉ាវកើតឡើងហ៎មិនក៏មិនរៀនសូត្រពីគេមកពីវាចេះតែមើលងាយអាមនុស្សចាស់ហ្នឹងទៅវិធ្លាក់ដំណងកលុកអវិជ័យបែបដូចនេះរឿងនៅកន្លែងនេះសំខាន់គឺវាមើលងាយមនុស្សចាស់ខ្ញុំមិននិយាយទេសូម្បីតែកូនបកើតរបស់យើងក៏វាលួចមើលងាយយើងដែរតែតែខ្ញុំហើយនិយាយមិនជឿវាមិននិយាយចេញដោយវាចាដោយកាយវិការនឹងវិចារបស់វាក៏មិនតែក្នុងចិត្តរបស់វាក៏វាមើលព្រោះវាខ្ពស់ជាងយើងវាសិតតែអនុបណ្ឌិតចិត្តបណ្ឌិតហើយយើងក៏ប៉ែលាក់ចុងការយើងទៅបដៅវាដោយសារតែវាជាកូនរបស់យើងណាវាក៏ចេះតែងក់ក្បាលទាំងបង្ខំចិត្តតែក្នុងចិត្តរបស់វាថាវាចេះជាងយើងជឿចឹងឯងកុំលេងសើចជាមួយនឹងក្មេងណាតែវាចេះជាងអាតាកញ្ចាស់ឯងមីកញ្ចាស់ឯងមិនដឹងចេះស្អីផងហើយមកបដៅអញមកឲ្យអញរៀនសូត្រតាមណែប្រាប់បងប្អូនណាគាត់តែលេង Facebook នេះគាត់តែអាតាមហេសបើលេង Facebook កប៉ិលិចឹងសោះក៏ខ្ញុំធ្លាប់ត្រូវគេមើលងាយដែរអាក្មេងស្គាល់ក្រោយហ្នឹងសាមជាងខ្សែជាងហ្នឹងវាមើលងាយតាសវណ្ណដែរតាបើថាអាតាសវណ្ណនឹងស្អីគេទៅមិនចេះលេង Facebook ថ្ងៃនោះណាចុះវាលេងមុនយើងអាខ្លះវាអួតថាវាសិតតែលេងតាំងពី2012 2011 2010មក Facebook អាតាសវណ្ណឯងទៅមកលេង2013 14នេះហើយហ្នឹង14 15នេះចាំឃើញមុខហ្នឹងហើយមកធ្វើឯងស្អីបានប្រដៅគេអីខ្ញុំធ្លាប់ប្រដៅក្មេងៗមួយចំនួនពីរបៀបលេង Facebookនិយាយការប៉ិតធ្លាប់បង្កើតជាក្រុមជាធីមមានចាស់មានក្មេងច្បល់គ្នាលេង Facebook យើងជួយបង្រៀនគ្នាជួយបោះពិសោធន៍គ្នាតើអាក្មេងវាមានអត្តបទអីយើងចាស់មានអត្តបទអីហើយបោះចូលទៅក្នុង Telegram ឬមួយក៏ WhatsApp អីចឹងទៅបងប្អូនដឹងបាយទេវាហ៊ានដៀលយើងឯងថាអាកញ្ចាស់ទៅស្ដាប់ឯអាតាកញ្ចាស់ហ្នឹង
អីបងប្អូនណាខ្ញុំមានសាក់សៃឥឡូវជឿនេះសួរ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 លំហមេងមេងក៏ជាសមាជិកនៅក្នុងក្រុមតាំងពីធ្លាប់អារបងផាតអាវ៉ាន់ហ្នឹងក៏ចឹងដែរសួរមើលមើលវាមើងងាយយើងមកហើយវាថាទៅស្ដាប់ឯអាតាសវណ្ណហ្នឹងទៅមិនចេះលេង Facebook ថ្ងៃនោះសោះមកធ្វើឯងទេមកបដៅគេស្អីហេហេណែបដៅចេះអាហ្នឹងណាគ្រាន់តែសម្បត្តិតម្រេះលេង Facebook ហ្នឹងក៏យើងបដៅវាមិនបានផងមែនទេមែននៅនៅអង្គុយនឹងដែរជួយ comment ប្រាប់ប្រិមិត្តថាពិតជាអញ្ចឹងមែនដែរអត់ក៏មិនខ្វល់ថាពួកប្រឆាំងឬមិនប្រឆាំងទេទាំងក្មេងប្រឆាំងទាំងអាក្មេងមិនប្រឆាំងបើអាពួកពេលមេប្រឆាំងវិញចូលមកជេរម្លាយថាសវណ្ណអានឹងបាញ់និយាយហ្មងហុយជុកអាក្មេង CPP ហ្នឹងអញ្ចឹងតែចូលមកជេរម្លាយថាសវណ្ណហុយជុកដូចគ្នាសត្វតាស្អីស្អីអូវាឌៀមវាដាមវាមើលងាយយើងឲ្យកាប់ពិតវាសត្វតកើពីអាចក្តោយើងសោះហ្នឹងយាយអើយកោះស្ដាប់តែអញ្ចឹងតែពួកឯងហ្នឹងកើតពីអាចក្តោអញសោះអាចក្តោអញបកកើតក្បាលពួកឯងសោះយាយអស់អញ្ចឹងអាហ្នឹងហើយទើបវាជាបច្ច័យនៃបញ្ហានេះបងប្អូនយល់បច្ច័យនៃរឿងហ្នឹងគឺវាអញ្ចឹងឃើញអត់នេះចង់បញ្ចប់យ៉ាងម៉េចនេះសួរថាល្បែងស្នេហាហ្នឹងពួកអាក្បាលកាចាស់កាចាស់សេរីពួកយើងហ្នឹងមិនធ្លាប់លេងហ៎លេងជាអូនឯងទៀតហ៎លេងជាអូនឯងទៀតហ៎ធ្លាប់លេងច្រើនជាអូនឯងទៀតតែហេតុអីមកទល់នឹងម៉ោងនេះគេអត់មានរឿងអីឃើញអត់រឿងវានៅកន្លែងហ្នឹងសរុបសេចក្តីមកគ្រាន់តែចង់ប្រដាញ់ជំនាញជនចំនួនក្រៅទាំងឡាយសូមឈប់ឈប់មើលងាយមនុស្សចាស់ទោះជាគាត់មានឋានៈមានតួនាទីនិងមានតម្រេះវិជ្ជាតូចទាបជាងឯងយ៉ាងណាមិញត្រូវគោរពអាយុរបស់គាត់មួយវ័យរបស់គាត់នឹងមួយពីរត្រូវគោរពបទពិសោធន៍របស់គាត់ដែលធ្លាប់ឆ្លងកាត់ច្រើនជាងយើងទី3យ៉ាងហោចណាស់ក៏ត្រូវដឹងគុណគាត់ដោយសារតែពួកគាត់នឹងហើយទើបមានពួកឯងថ្ងៃនេះបើគ្មានពួកយើងចំនួនឆ្នាំដែលចេញពីអាពតបបជាង3លានអ្នកនេះ
មករៀបចំបោះអាចបោះនោមតាមក្រសួងបន្ទីតាមខេត្តតាមស្រុកទាំងឡាយទាំងពួកស្មានថាពួកឯងហ្នឹងមកអាចជៀងក្រៅអូខេបានដល់ហងៃហ្នឹងហ៎នឹកឃើញដល់ញើសឈាមរបស់ពួកអាក្បាលម្ចាស់នេះផងហើយបើអាចលួចរៀនសូត្រពីចាស់បើអាចស្ដាប់អនុសាសន៍ស្ដាប់បទពិសោធន៍របស់ចាស់ដែលលោកផ្ដល់ឲ្យយើងទទួលយកទៅពុតគ្រូកំត្រាប់ច្បាប់គ្រូឲ្យយកណាអូនណាគ្រាន់តែចង់ផ្ដល់រឿងប៉ុណ្្នឹងទេលើករឿងលោកឡាយវណ្ណៈអតីតជាវាយខេតតកែវនេះខ្ញុំអត់មានទៅវិនិច្ឆ័យអីណាដូចអ្នកខ្លៅអូគេស្អីយើងមិននិយាយទេទៅវិនិច្ឆ័យសិតតែគាត់នឹងអាគាត់ល្អសខ្មៅអីខ្ញុំអត់និយាយទុកឲ្យតុលាការទុកឲ្យក្រសួងមានសមត្ថកិច្ចគេចាត់ចែងចឹងអង្គប្រុសប្រាជ្ញរបស់យើងគ្មានសិទ្ធចោទគាត់ថាជាឃាតករថាគាត់ត្រូវគាត់ខុសអីទេតែគ្រាន់តែយើងលើកទី1គឺគាត់អសមត្ថភាពគាត់អសមត្ថភាពត្រង់ចំណុចថានេះខ្ញុំសូមមកឲ្យបងប្អូនណាបើពុំមានអ្នកមកក្រោយសូមបងប្អូនពិនិត្យមើលអត្ថបទដែលចង្វាយខែនេះគាត់សរសេរអត្ថបទចង្វាយខែនេះគាត់សរសេរបន្តិចណាបងប្អូនមើលណាសូមបងប្អូនពិចារណាមើលចុះថាបើខ្ញុំនិងបងប្រុសខ្ញុំបានសម្លាប់បងស្រីជើងសវតនាមែននោះម្លេះក្រោយពីគេដកតំណែងខ្ញុំចេញពីអភិបាលខេត្តហើយក្រសួងមហាផ្ទៃបើកការស៊ើបអង្កេតនោះខ្ញុំនិងបងប្រុសខ្ញុំរត់ចេញទៅក្រៅប្រទេសណាសំសិទ្ធជ្រកកោននយោបាយពីស្ថានទូតបរទេសបាត់ទៅហើយបងប្អូនឃើញទេខ្ញុំលើកកន្លែងហ្នឹងឯងខ្ញុំដៀលគាត់ហ្មងថាគាត់ជាក្មេងដែលខ្វះការចេះដឹងធ្វើដល់ច្បាយខេតអត់ចេះអីសោះហ៊ាននិយាយថាអត់ចេះអីសោះហើយលោកឯងចង់ខឹងខ្ញុំមិនខឹងទេហើយអ្នកដែលចាត់តាំងលោកនឹងឲ្យឡើងធ្វើច្បាយខេតនឹងចាត់តាំងមនុស្សក្មេងៗកៅកៅទៀតឲ្យឡើងធ្វើច្បាយខេតឲ្យឡើងធ្វើស្អីៗល្មមឲ្យគាត់រៀនសូត្រឲ្យបានច្រើនជាងនឹងបន្តិចទៅណាបើប៉ះពួកនោះក៏វាប៉ះពួកទៅចោះបើខ្សែហោលុយកាក់ក៏វាខ្សែហោលុយកាក់ទៅចោះក៏ប៉ុន្តែសូមជួយចម្រាញ់យកគុណភាពមនុស្សផងបានទេអង្គពុកប្រាជ្ញយើងសុំអញ្ចឹងពីព្រោះនេះវាជាគំរូមួយម៉ែណាដែលបើគាត់មានទោសសម្លាប់មនុស្សហើយតែសុំសឹកជ្រកកោនផ្នែកនយោបាយ
ទៅរួចដែរទូតណាទទួលគាត់ទូតណាបើកទ្វារទទួលឃាតករឃាតករមិនអាចទៅជ្រកកោននយោបាយបានទេមិនក៏គាត់បើទៅសេអញ្ចឹងយល់ដែរទេអូខេតាក់តងទៅនឹងរឿងនេះដែរយើងនិយាយពីរឿងនយោបាយដែលតាក់ទងនឹងរឿងនោះខ្ញុំសែនហួសចិត្តពួកនេះគឺពិតជាពូកែពួកប្រឆាំងអ្នកដែលផ្ដើមញុះញង់អុចអាលរឿងនេះគឺអាប៉ាងសុខឿនហើយនឹងអាឆាំឆាននេះអាពីរអ្នកនឹងវាដើរដុតរឿងនឹងតែវាដុតនឹងវាដុតអញ្ចេះទេវាដុតថានារីដែលស្លាប់ទៅនេះមានទំនាក់ទំនងស្នេហាជាមួយនឹងហ៊ុនម៉ាណែតកូនប្រុសច្បងរបស់លោកយុរ៉ាន់ត្រីហ៊ុនសែនវាផ្សាយថាអញ្ចឹងហើយអានេះតាមសំណេររបស់វាណាហើយលោកឡាយវណ្ណៈនេះខឹងនឹងនាងនឹងទៅសហាយស្មន់ជាមួយនឹងហ៊ុនម៉ាណែតក៏សម្លាប់ជាមួយស្រីនឹងទៅនេះគឺជាប្រព័ន្ធផ្សព្វផ្សាយរបស់ខ្មែរប្រឆាំងមានបងប្អូនណាបានទទួលព័ត៌មាននេះដោយខ្ញុំលើកដែរឬទេគេចង់បង្វែររឿងហ្នឹងទៅជារឿងអាស្រូវជួជាតិរបស់មនុស្សត្រកូលហ៊ុនដែលមានស្រីមានញីទៅយកទៅហ៊ុនម៉ាណែតគេចង់និយាយថាហ៊ុនម៉ាណែតហ្នឹងទៅយកប្រពន្ធចុងរបស់គេនិយាយចេះដល់ឲ្យវាងាយស្ដាប់មានបានទទួលព័ត៌មានដូចខ្ញុំលើកនេះដែរទេអូខេអរគុណណាអរគុណបាទអរគុណបងប្អូនដែលខមមិនថាបានទទួលព័ត៌មានហ្នឹងដែរឥឡូវយើងលើកយកមកប្រាប់ប្រាច់នៅរឿងហ្នឹងទៀតតកតងតំណងការស្លាប់នេះឥឡូវនេះគេបញ្ចេញក្បាច់ចេះវិញគេថាគេគណៈបក CPP ហ្នឹងគេប្រើឲ្យមណៈនេះចេញមុខទទួលទោសជំនួសហ៊ុនម៉ាណែតហេវិមាក់វិមាក់វិមាក់អញ្ចេះមួយទៀតសាច់រឿងវាប្រឌិតណារញ៉ៃរញ៉ៃហ៎បងប្អូនចាំមើលខ្ញុំរៀបរាប់ឲ្យស្ដាប់អង្គរឿងមួយវានិយាយចេះវាថានាងនឹងស្លាប់ដោយសារភរិយាម៉ាណែតជាអ្នកស្លាប់ណែវាទៅចេះវិញយល់ទេវាថានាងនឹងតាក់ទងជាមួយនឹងម៉ាណែតធ្វើឲ្យប្រពន្ធរបស់ម៉ាណែតខឹងក៏ចាត់ការនាងនឹងចោលទៅ
នឹងឬមួយផ្សេងវាសេទៅចឹងអើឃើញហ៎អើដល់តសេមួយទៀតឥឡូវនេះដល់តពេលមានគេរកឃើញស្អីណាចវៃខេតចវៃអីហ្នឹងអញ្ញៃអញ្ញៃពាក់ព័ន្ធហ្នឹងឥឡូវវាចេញជាទៀតហើយវាថាកុំជឿបងប្អូនចវៃខេតហ្នឹងត្រូវគេបញ្ជូនមកដើម្បីឲ្យលៀងឯងឲ្យលៀងចានឲ្យហ៊ុនម៉ាណែតទេហ៎អូលយអើបងឃើញទេបាទអរគុណបាន 1K ហើយថ្ងៃនេះថ្ងៃអាទិត្យក៏ប៉ុន្តែដូចជាជក់ចិត្តហ៎អញ្ចឹងបងប្អូនទាំងអស់គ្នាឥឡូវយើងរួមគិតរួមពិចារណារួមរួមគិតរួមពិចារណាថាតើរឿងនឹងពិតវាយ៉ាងម៉េចអង្គប្រោកប្រាជ្ញរបស់យើងសូមជម្រាបថាមិនសន្និដ្ឋានអ្វីទាំងអស់រងចាំតឡាការគេចេញសាលក្រមគេកាត់ក្តីសិនចាំមើលសាច់រឿងនឹងវាយ៉ាងម៉េចចាំយើងលើកយកមកប្រោកប្រាជ្ញនេះបន្តទៀតចាំមើលថាតើពួកប្រឆាំងវាចេញក្បាច់អីទៀតតើវាក្តីនេះវាមានតកតងជាមួយនឹងហ៊ុនម៉ាណែតដែរទេក្នុងពេលដែលឡាយវណ្ណៈនេះបានចេញមុខប្រកាសថានាងស្រីនឹងគឺជាគូស្នេហ៍របស់គាត់មែនតែគាត់មិនបានស្លាប់ទេណាមកទល់នឹងម៉ោងនេះឡាយវណ្ណៈគាត់អត់បានទាន់សារភាពថាគាត់ជាឃាតករសម្លាប់ទោះស្អីទាំងទេអូខេដូច្នេះយើងមិនអាចធ្វើការសន្និដ្ឋានមុនតុលាការបានឡើយគ្រាន់តែចង់ដាក់បញ្ហានេះនៅលើតុហើយឲ្យបងប្អូនតាមដានទាំងអស់គ្នាតែយើងបែរជាយើងចង់និយាយពីរឿងអាចារ្យបំពុលសំឡេងបំពុលដើម្បីទាញសន្លឹកឆ្នោតរបស់ពួកខ្មែរប្រឆាំងវាអាក្រក់ពេកហើយវាអាក្រក់ពេកហើយអង្គប្រុសប្រាជ្ញរបស់យើងណានិយាយពីរឿងគណៈបកប្រឆាំងយើងមិនដែរនិយាយសំអុយម្ដងណាទេបើគ្មានអំណះអំណាងបើគ្មានការពិតអត់ខ្ចីនិយាយដោយជារឿងការរំលាយបាក់ហ៎អដោយជារឿងលោកកឹមសុខាជាប់គុកស្អីស្អីគឺសុទ្ធតែមានវីដេអូមានអំណះអំណាងត្រឹមត្រូវណាយើងអត់លេងកលាំងបៀងដូចពួកនោះទេយើងទាយថាគណៈបកប្រឆាំងនឹងរលាយយើងមានហេតុផលយើងបានទាយថាសំរាំងស៊ីនឹងរំលាយគណៈបកប្រឆាំងយើងមានហេតុផលចុងបញ្ចប់សំរាំងស៊ីបានរំលាយគណៈបកប្រឆាំងមែនអានឹងយើងនិយាយឲ្យវាអង្គពុកប្រាយយើងវាអត់លៀបពណ៌ដោយពួកអស់នោះទេពួកអាខ្មែរនៅក្រៅស្រុកនេះវាអាងវានៅក្រៅសំណាញ់ច្បាប់នៃប្រទេសយើងចឹងហើយស្អីក៏វាអាចនិយាយចេញបានដែរ
អញ្ចឹងហើយសូមឲ្យបងប្អូនជ្រះមន្ទិលលើចំណុចនេះសូមកុំអាលដាក់ការសង្ស័យថារឿងនេះវាយ៉ាងម៉េចរឿងនោះវាយ៉ាងណាណាអាឡេវាកំពុងតែទាញរឿងក្តីនេះឲ្យតាក់តងទៅជាមួយនឹងហ៊ុនម៉ាណែតតែអង្គប្រប្រាជរបស់យើងមិនហ៊ានសន្និដ្ឋានថាមានឬមួយក៏គ្មានទេខ្ញុំមិនហ៊ានអះអាងដូចអ្នកខ្លះចេញមុខទៅត្រោពងក្រគេចាំតែទឹមទឹកអត់ទេទុកឲ្យតុលាការគេចាត់ការសិនបើសិនជាចបាយខេតនេះគាត់ដឹងថាខ្លួនគាត់ជាប់គុកហើយឡាយវណ្ណៈនេះហើយបើរឿងនឹងតាក់ទងជាមួយមណាត់មែនគាត់ស្រែកជឿគាត់ស្រែកលើគាត់មិនស្រែកទេមនុស្សតែដល់ណាក់ជាប់គុកជាប់ច្បាក់ហើយធ្លាក់បន់ធ្លាក់សាក់ខ្មាស់គេមកនគរប៉ណ្ណេះអត់លេងសើចទេមិនទូឃាតករបងប្អូនណាទូសម្លាប់មនុស្សសឹកតែជាង20ឆ្នាំយល់ដល់អត់បញ្ហាហ្នឹងប្រិមិត្តឯកភាពឯងឥឡូវយើងសូមបិទបង្កចោលរឿងនេះ